ស្រុតស្បូនឬក៏បញ្ហាស្បូនលូណានៅពេលដែលលឺហើយប្រកាសជាបងប្អូនស្រីមួយចំនួនគិតថានៅក្មេងញ៉ាំបាច់ភ័យព្រួយជាមួយនឹងបញ្ហាមួយហ្នឹងឯងដោយសារតែបញ្ហាស្រុតស្បូនឬក៏ស្បូនលូនេះតើតាឈានចូលវ័យចំណាស់អីយោបានកើតមានឡើងក៏ប៉ុន្តែវាមិនអញ្ចឹងឡើយរឿងស្រុតស្បូននឹងមួយត្រូវបានវេជ្ជបណ្ឌិតជំនាញលើកឡើងថាអាចកើតមានទៅលើមនុស្សស្រីគ្រប់វ័យតែម្ដងហើយកត្តានេះដែរនៅក្នុងថ្ងៃនេះអេដមីននឹងលើកឡើងនៅដើមហេតុធំធំចំនួន3ដែលបងប្អូនស្រីគ្រប់រូបគួរណាស់តែយកចិត្តទុកដាក់ជាចាំបាច់បើមិនដូច្នោះទេអាចប្រឈមមុខជាមួយនឹងការកើតនៅបញ្ហាស្រុតស្បូនឬក៏ស្បូនលូននេះទាំងវ័យក្មេងដោយដើមហេតុចម្បងទី1នោះគឺលើកឡើងទៅលើបងប្អូនស្រីៗដែលគាត់ចូលចិត្តលើករបស់ធ្ងន់ធ្ងរលើកម្លាំងខ្លួនឯងខ្លាំងពេកចំពោះមនុស្សស្រីការលើករបស់ធ្ងន់ធ្ងរញឹកញាប់ពេកជាពិសេសនោះគឺការប្រើកម្លាំងលើករបស់ធ្ងន់ធ្ងរនៅក្នុងអំឡុងពេលមករដូវប្រៀបបាននឹងពួកគាត់កំពុងតែប្រឹងសង្កត់នៅនឹងតំបន់អាងត្រគាកជាប្រចាំហើយការប្រឹងសង្កត់នេះដែរអាចធ្វើឲ្យសាច់ដុំអាងត្រគាកចុះខ្សោយបណ្ដាលឲ្យងាយកើតនូវបញ្ហាស្រុតស្បូនលឿនបំផុតចូលទៅដល់ដើមហេតុចម្បងទី2លើកឡើងទៅកាន់បងប្អូនស្រីៗដែលគាត់ចូលចិត្តអង្គុយចោងហោងមនុស្សស្រីនៅពេលដែរអង្គុយចងហោងគឺធ្វើឲ្យសាច់ដុំទ្របាតឬក៏ហៅថាសាច់ដុំអន្តគៀនោះឆាប់យារហើយកត្តាសាច់ដុំអន្តគៀឆាប់យារនេះក៏ជាដើមហេតុដ៏សំខាន់មួយដែលបង្កឲ្យស្ត្រីគាត់ងាយប្រឈមមុខជាមួយនឹងបញ្ហាស្រុតស្បូននឹងមកផងដែរនិងដើមហេតុសំខាន់ចុងក្រោយគឺបញ្ហាលើសទម្ងន់ខ្លាំងពេកមនុស្សស្រីលើសគីឡូខ្លាំងច្បាស់ណាស់ត្រូវតែមានសម្ពាធនៅខាងក្នុងខ្លួនសង្កត់ចុះមកក្រោមនៅពេលដែលឈរឬក៏អង្គុយហើយការលើសទម្ងន់សង្កត់ចុះមកក្រោមនឹងហើយគឺអាចធ្វើឲ្យសាច់ដុំនៅអាងត្រគាករបស់យើងនឹងពិបាកនៅក្នុងការទ្រនិងនៅពេលណាដែលសាច់ដុំអាងត្រគាកចាប់ផ្ដើមធ្លាក់ចុះខ្សោយមុខងារទ្រលែងជាប់វាអាចនឹងបណ្ដាលឲ្យមានបញ្ហាស្រុតស្បូននឹងកើតមានឡើងដូច្នេះហើយជាសារមួយផ្ញើជូនទៅកាន់បងប្អូនស្រីគ្រប់រូបតែម្ដងប្រសិនណាបើមិនចង់កើតនៅបញ្ហាស្រុតស្បូនឬក៏មានបញ្ហាស្បូនលូននឹងទេគួរណាតែព្យាយាមថែរក្សាសុខភាពថ្នមខ្លួនឯងបន្តិចកុំប្រឹងពេករឿងលើករបស់ធ្ងន់ធ្ងរដែលលើកម្លាំងខ្លួនឯងនឹងមួយវិញទៀតណាគួរតែកាយចេញទៅរឿងទម្លាប់អង្គុយចោងហោងជាប្រចាំនោះតេតិនទៅនឹងទម្ងន់ខ្លួនណាត្រូវតែថែឲ្យបានល្អកុំឲ្យលើព្យាយាមហាត់ប្រាណជាប្រចាំដើម្បីពង្រឹងសាច់ដុំអាងត្រគាកឲ្យនៅរឹងមាំបានយូរចំណែកឯរឿងសំខាន់ចុងក្រោយដែលបងប្អូនស្រីៗយើងគ្រប់រូបមិនអាចរំលងបាននោះគឺការអនាម័យសុខភាពទ្វារមាសការពារកុំឲ្យឆ្លងនៅមេរោគបាក់តេរីចូលទៅក្នុងមាត់ស្បូនដោយចាប់ផ្ដើមចេញពីការព្យាយាមលាងសម្អាតឲ្យបានស្អាតល្អនិងត្រឹមត្រូវទៅតាមក្បួនហើយសំខាន់បំផុតនោះហ่ะការជ្រើសរើសនៅប្រភេទទឹកអនាម័យលាងសម្អាតជាប្រចាំនឹងតែម្ដងត្រូវតែជាប្រភេទទឹកអនាម័យដែលមានគុណភាពមិនមានបន្ថែមពណ៌ក្លិននិងសារជាតិគីមីដែលធ្វើឲ្យមានផលប៉ះពាល់ទៅដល់តំបន់សុខភាពទ្វារមាសរបស់បងប្អូននោះទេហើយត្រង់ចំណុចនឹងដែរបើសិនជាបងប្អូនពិបាកស្វែងរកណាអេដមីនសូមណែនាំចំចំតែម្ដងទៅនៅប្រភេទទឹកអនាម័យ Atrophil Form ដែលជាទម្រង់ពពុះអនាម័យផលិតស្របតាមស្តង់ដារប្រទេសអ៊ីតាលីនិងជាពពុះអនាម័យដែលមានកម្រិត pH ស្របតាមស្តង់ដារទ្វារមាសរបស់ស្ត្រីហើយថែមទាំងមានផ្ទុកទៅដោយសារជាតិឡាក់ទិចវីតាមីន B ក្លរិកស៊ីឌីននិងស្រូវសរីថែមទៀតដោយសារធាតុទាំងអស់នេះគឺមានប្រយោជន៍ខ្ពស់មែនទែននៅក្នុងការចូលទៅលាងសម្អាតនៅតំបន់ទ្វារមាសបានយ៉ាងល្អថែរក្សាតុល្យភាព pH ធម្មជាតិទ្វារមាសទប់ស្កាត់នៅការរីកលូតលាស់នៅបាក់តេរីមិនល្អនិងមេរោគផ្សិតនៅតំបន់ទ្វារមាសហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតក្នុងករណីបងប្អូនស្រីៗដែលគាត់កើតបញ្ហាធ្លាក់សរមាស់មានក្លិនល្មមអីប្រសិនបើបានប្រើនៅប្រភេទពពុះអនាម័យ Atrophil Form នេះជាប្រចាំក៏អាចជួយបំបត្តិបានដែរសម្រាប់បងប្អូនចាប់អារម្មណ៍ចង់សាកប្រើនៅពពុះអនាម័យ Atrophil Form គឺងាយស្រួលរកទិញទេបងប្អូនអាចរកទិញនៅតាមបណ្ដាឱសថស្ថានម៉ាតផ្សារទំនើបនានានៅក្នុងប្រទេសគឺសុទ្ធសឹងតែមានទាំងអស់ឬមួយវិញទៀតបងប្អូនក៏អាចទំនាក់ទំនងឆាតសួរនាំបន្ថែមដោយផ្ទាល់បានតាមរយៈ page MH Cosmetics គ្រឿងសម្អាងមិត្តហេងក៏បានផងដែរ